ួយតែលោកតំណាងរាជខឹមវាសនាបានចូលមកសួរសុខទុក្ខប្រជាពលរដ្ឋនៅក្នុងឃុំធាររបស់យើងដើម្បីចង់ដឹងពីទុក្ខកង្វល់របស់ប្រជាពលរដ្ឋដែលមានរយៈពេលយូរមកហើយនោះអាដាមនឹងបកស្រាយនៅពេលឆាប់ៗនេះជាបន្តមកទៀតដោយលោកតំណាងខាងបងប្អូនប្រជាពលរដ្ឋបានធ្វើការចំណាប់អារម្មណ៍ហើយនេះខ្ញុំចង់ជូននីតិនេះទៅឲ្យលោកតំណាងរាជខឹមវាសនាធ្វើការចំណាប់អារម្មណ៍ជូនដល់បងប្អូនប្រជាពលរដ្ឋដែលយើងកំពុងរងចាំស្ដាប់នេះបាទសូមអញ្ជើញបាទនេះជាមតិយោបល់របស់លោកខឹមវាសនាកាលនៅជាតំណាងរាស្ត្រគណៈបក្សសមរង្ស៊ីជាបឋមខ្ញុំសូមគោរពបងប្អូនជនរំជាតិទាំងអស់ដែលមានវត្តមាននៅទីនេះភូមិស្នែឃុំធាយស្រុកបាភ្នំខេត្តព្រៃវែងកាលពីខ្ញុំនៅក្នុងគណៈបក្សសមរង្ស៊ីខ្ញុំគេឲ្យទទួលខុសត្រូវនៅស្រុកនេះផងខ្ញុំកាន់ស្រុកនឹងស្រុកបាភ្នំនឹងហើយនឹងស្រុកមេសាងតែឥឡូវនេះខ្ញុំបានចេញពីគណៈបក្សសម្ទីហើយសម្រាប់ខ្ញុំយល់ឃើញថាមនុស្សយើងគឺថាសំខាន់ណាស់ទីមួយគឺការយល់មនុស្សយើងគឺធ្វើតាមការយល់អញ្ចឹងបើចង់ឲ្យប្រជាពលរដ្ឋគាត់ធ្វើអ្វីត្រូវបយល់គាត់ឲ្យដូរការយល់មនុស្សសំខាន់ណាស់គឺការយល់មុនគេបំផុតហ្មងគាត់ធ្វើអីគាត់ពាក់អាវក្រហមគាត់ពាក់អាវខ្មៅគាត់ស្លៀកសំពត់លឿងឬក៏គាត់លាបឆ្នាំសក់អញ្ចឹងចុះគាត់ធ្វើម៉ូតនេះម៉ូតនោះវាសំខាន់លើការយល់តែពេលណាគាត់ចាប់ផ្ដើមយល់ខុសហើយគាត់ធ្វើតាមតែរបៀបខុសអញ្ចឹងសំខាន់ណាស់ការអភិវឌ្ឍមនុស្សដំបូងដៃគេបំផុតគឺអភិវឌ្ឍការយល់មនុស្សដែលមានចំណេះដឹងបច្ចេកទេសដូចជាយើងមានចបមានកបិតមានបថៅមានអាណាការអភិវឌ្ឍការយល់ទើបយើងដឹងថាតើយើងយកអាណាទៅធ្វើអីយកកបិតទៅធ្វើអីយកចបទៅធ្វើអីសប្តាហ៍ខ្ញុំឃើញថានៅក្នុងសង្គមយើងគេដោតទៅលើការអភិវឌ្ឍជាបឋមគឺលើបច្ចេកទេសឲ្យយើងមានចបមានកបិតមានបថៅឲ្យយើងចេះធ្វើកង់ចេះធ្វើម៉ូតូចេះធ្វើឡានចេះរស់ស៊ីក៏ប៉ុន្តែយើងអត់ទៅត្រូវបានបណ្ដុះបណ្ដាលឲ្យមានការយល់ដឹងត្រឹមត្រូវនៅក្នុងសង្គមជឿនលឿនគឺប្រជាពលរដ្ឋគេបណ្ដុះការយល់ដឹងឲ្យបានត្រឹមត្រូវមនុស្សសំខាន់ណាស់ការយល់អាការយល់នឹងវាជាប់នឹងសាច់នៃខួរក្បាលអញ្ចឹងផ្នត់កំណត់មួយយើងត្រូវបណ្ដាលឲ្យបានត្រឹមត្រូវដើម្បីឲ្យប្រជាពលរដ្ឋយើងអភិវឌ្ឍខ្លួនគាត់ទៅតាមការយល់យើងឃើញណាប្រជាពលរដ្ឋជួនកាលនៅតាមតំបន់ខ្លះដូចជានៅតាមព្រៃភ្នំអញ្ចឹងគាត់ស្លៀកប៉ឹងគាត់ស្លៀកអីចឹងឲ្យគាត់ហូបมันមានអនាម័យគាត់រស់នៅมันស្អាតទេហើយតិចទៅទៅឲ្យគាត់ស្លៀកសំពត់ខោអាវដូចយើងគាត់អត់ទេគាត់អត់ព្រមទេប៉ុន្តែបើយកគាត់ទៅនៅពេញយូយូយូគាត់យល់គាត់ទៀនឯងគាត់ដោឯងហើយបើគាត់មិនទាន់យល់ទេកុំយកស្អីទៅស្លៀកឲ្យគាត់គាត់ខឹងយើងទៀតអញ្ចឹងសំខាន់ណាមនុស្សគឺយល់យល់គឺត្រូវយល់ឲ្យត្រឹមត្រូវពីព្រោះអនុងអាការយល់នឹងវាជាប់នៅក្នុងសាច់ខួរក្បាលបើសិនជាយើងផ្ដោតឲ្យគាត់ទៅផ្ដោតចំណេះដឹងឲ្យត្រឹមត្រូវសំខាន់ណាស់ការយល់ឧទាហរណ៍បងប្អូនយល់ថាស្ដាប់បានប្រយោជន៍អីគ្មានបានស៊ីទេតរស៊ីវិញគាត់បាជាងយល់វាជាប់អញ្ចឹងយល់ឲ្យក្នុងក្បាលអញ្ចឹងដល់ពេលយល់អញ្ចឹងគាត់ធ្វើអញ្ចឹងវេទិកាក៏គាត់អត់សូវចូលរួមរឹតយោទូរទស្សន៍គាត់អត់សូវស្ដាប់អ្វីជាព័ត៌មានជាការបង្រៀនគាត់ចូលចិត្តស្ដាប់រឿងអញ្ចឹងទៅគាត់ចូលចិត្តមើលល្ខោនមើលកុនអញ្ចឹងទៅពួកគាត់យល់អញ្ចឹងសំខាន់គឺការយល់ទស្សនៈលីខ្វាន់យូជាប្រធានាធិបតីរបស់ប្រទេសសិង្ហបុរីដែលគេស្ងើចសរសើរមួយពិភពលោកគាត់មានទស្សនៈមួយគឺថាផ្លាស់ប្ដូរការយល់ដឹងរបស់ប្រជាពលរដ្ឋជារឿងចាំបាច់គាត់ថាជោគវាសនារបស់ជនជាតិមួយរបស់បុគ្គលម្នាក់ម្នាក់វាអាស្រ័យទៅនឹងការយល់របស់ប្រជាពលរដ្ឋនោះមិនមែនប្រជាធិបតេយ្យមិនមែនផ្ដាច់ការមិនមែនរបបទេគឺការយល់របស់ប្រជាពលរដ្ឋជារឿងចាំបាច់មុនគេដើម្បីកំណត់ជោគវាសនារបស់ប្រជាពលរដ្ឋនោះមានន័យថាប្រជាពលរដ្ឋនោះក្រឬក៏មាន
ដោយសារប្រជាប្រដ្ឋនឹងផ្នត់គំនិតរបស់ប្រជាប្រដ្ឋនឹងបងប្អូនមើលជនជាតិអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលជនជាតិដើមនេះគឺជនជាតិជីវិសកាន់សាសនាកាតូលិកនៅកណ្ដាលមជ្ឈមបូព៌ាជាប្រទេសតូចនៅកណ្ដាលមជ្ឈមបូព៌ាមជ្ឈមបូព៌ាគឺព័ទ្ធជុំវិញអ៊ីរ៉ាក់អ៊ីរ៉ង់ប៉ាឡេស្ទីនម្ដុំខាងនោះសិតតពួកកាន់សាសនាមូស្លីមបើយើងនិយាយថាកាន់សាសនាចាមអ៊ីស្រាអែលនៅកណ្ដាលហ្នឹងក៏ប៉ុន្តែជាជនជាតិមួយខ្លាំងអស់ចានៅប្រឆាំងប្រយុទ្ធជាមួយប៉ាឡេស្ទីនវាយប៉ាឡេស្ទីនចងងាប់ចងរស់សប្តាហ៍ថ្ងៃដោយសារអីផ្នត់គំនិតរបស់ជនជាតិហ្នឹងខ្ញុំមើលកាសែតមួយនោះគេនិយាយពីប្រវត្តិរបស់ជនជាតិអ៊ីស្រាអែលដែលជាជនជាតិល្បីល្បាញជាងគេមកពិភពលោកគឺការយល់របស់វាហ្នឹងការវាបៀតខ្ចាត់ខ្ចាយស្រុកទេសវាណាវាបែកខ្ទេចខ្ទីទៅណាវាទៅនៅបរទេសណាប្រាក់ខែនៅបរទេសរាប់ម៉ឺនដុល្លាររស់ស៊ីបានផ្ញើទុកក្នុងបង់មិនសមលុយចូលស្រុកវិញមកនៅក្នុងស្រុកធ្វើការអត់មានប្រាក់ខែទេកងទាមួយពីអ្នកប្រៃប្រពន្ធធ្វើដុកទ័រហូបមកជាហៀងម្នាក់រស់នៅមានទឹះដៅគេធ្វើអញ្ចឹងដើម្បីអីគេធ្វើអ្វីដើម្បីអ្វីគេរៀនដើម្បីអ្វីគេកំពុងធ្វើដើម្បីអ្វីគេយល់សំខាន់ណាស់ការយល់គឺគេធ្វើដើម្បីអ្វីគេយល់គេធ្វើដោយមានទឹះដៅបើគេត្រឹមត្រូវចំណុចនឹងហើយធ្វើឲ្យអ៊ីស្រាអែលបាយយកប្រទេសគេបានវិញរួចហើយនៅក្នុងទឹកដីរបស់គេនៅកណ្ដាលជនជាតិជុំវិញទាំងអស់តែកាន់សាសនាមូស្លីមជនជាតិកាន់សាសនាកាតូលិកតែប្រឆាំងគ្នារាល់ថ្ងៃហ្នឹងពួកមូស្លីមទាំងអស់ហ្នឹងធ្វើឲ្យអ៊ីស្រាអែលអត់កើតសោះពីពួកជាជនជាតិមួយដែលចេះសាមគ្គីល្បីល្បាញអញ្ចឹងណាដូចយើងនៅស្រុកខ្មែរគេថាអោជាប់ខ្សែចិត្តនាងគាត់ដើរពួកពូចិនអញ្ចឹងណែអញ្ចឹងសំខាន់ណាស់ការដូរផ្នត់គំនិតការដូរទស្សនៈរបស់ជនជាតិមួយឲ្យទៅជាទស្សនៈត្រឹមត្រូវសំខាន់បំផុតគឺការយល់របស់មនុស្សឥឡូវទស្សនៈអ្វីខ្លះដែលយើងត្រូវការបដូរខ្លះក្នុងចំណោមប្រជាពលរដ្ឋយើងប្រជាពលរដ្ឋខ្មែរច្រើននិយាយអំពីខ្លួនអន់ឧទាហរណ៍ថាឲ្យខ្ញុំធ្វើម៉េចទៅបើខ្ញុំជាអ្នកតូចតាចខ្ញុំអត់ទៅចេះនិយាយខ្ញុំចេះតែស្ដាប់ធ្វើម៉េចទៅបើគេអ្នកមានខ្ញុំអ្នកក្របងប្អូនភាពអវិជ្ជមាននិងភាពវិជ្ជមានវាជាគូនឹងគ្នាបើខ្ញុំបកាយនិយាយហើយបងប្អូនអត់បកាយស្ដាប់ខ្ញុំទៅនិយាយក្នុងព្រៃតឯងទៅចង់បើអត់មានអ្នកស្ដាប់វាទាល់តែមានអ្នកបកាយស្ដាប់ដែរហេខ្ញុំមានណាខ្ញុំមានពីព្រោះអ្នកឯងក្រអញ្ចឹងភាពក្រក៏ជារឿងចាំបាច់ដែរឧបមាថាអ្នកឯងមានឡាន5អូខ្ញុំមានពីអីអ្នកក្បែរខាងក្រទាំងអស់ចុះបើអ្នកក្បែរខាងមានឡាន10ទៅខ្ញុំទៅជាក្រវិញណាខ្ញុំធ្វើអ្នកធំកូនគេរៀនបានធ្វើលោកធំខ្ញុំធ្វើលោកតូចក៏ចាំបាច់ដែរបើសិនណាជាខ្ញុំមិនធ្វើលោកតូចទេមិនធ្វើអ្នកតូចទេលោកឯងធ្វើលោកធំមិនបានអញ្ចឹងវាមានភាពចាំបាច់របស់វាជានិច្ចកាលបងប្អូនត្រូវចេះទាញយកអត្ថប្រយោជន៍ពីភាពចាំបាច់ដែលយើងមានគេអួតថាគេបកាយនិយាយអេអាវ៉ាមីងពូក៏បកាយស្ដាប់ដែរបើអត់មានអ្នកស្ដាប់ក្មួយឯងមិនដឹងនិយាយរបៀបម៉េចទេក្មួយខ្ញុំជាអ្នកបកាយស្ដាប់ដែរបានជាក្មួយឯងនិយាយបានយើងទាញយកអត្ថប្រយោជន៍ពីការស្ដាប់ជួនកាលស្ដាប់បានលុយឧបមាថាមនុស្សមួយចូលចិត្តនិយាយឲ្យគេលើកជើងបើវាអត់មានមនុស្សចេះលើកជើងសួរតែគាត់ចេះនិយាយគាត់អត់និយាយកើតទេអញ្ចឹងយើងត្រូវទាញយកអត្ថប្រយោជន៍ពីភាពចាំបាច់ដែលយើងមានយើងថាខ្ញុំជាអ្នកតូចឲ្យខ្ញុំធ្វើម៉េចអត់ទេអាអ្នកតូចហ្នឹងក៏មានភាពចាំបាច់របស់វាដែរក៏ប៉ុន្តែបងប្អូនត្រូវដឹងថាបើសិនណាជាបងប្អូនគិតមិនត្រូវអាភាពចាំបាច់ហ្នឹងនឹងបាត់ទៅដូចចុហួយមកកធុនអញ្ចឹងវាទឹកហ្នឹងចុហួយថ្នោតបងប្អូនដឹងហើយនៅសុកសែដឹងហើយយើងធ្វើចុហួយថ្នោតយើងកោដំបងឯងទឹករាវហ៎ប៉ុន្តែបើសិនណាជាយើងបកកចុហួយហ្នឹងឲ្យវាទៅជារឹងមានន័យថាប្រជាពលរដ្ឋចងបាច់គ្នាទៅអាចចុហួយមកកធុនហ្នឹងប្រើការបានប៉ុន្តែប្រយ័ត្នគេកោឬក៏គេដើរឲ្យវាអង្គើរហូត
អាចហួយនឹងទៅជាទឹករាវអត់មានប្រើការអីកើតកវាត់ចោលទៅទេមកធន់នឹងទៅប្រជាប្រដ្ឋក៏ដូចគ្នាដែរហេខ្ញុំជាអ្នកតូចតូចហ្នឹងមកប្រទេសហ្នឹងបើចំបាច់គ្នាស្រួលបួលនិយាយគ្នាត្រឹមត្រូវអត្ថប្រយោជន៍មានព្រោះពួកលោកធំនឹងត្រង់ជើងប៉ុន្តែប្រយ័ត្នអ្នកតូចហ្នឹងមកប្រទេសហ្នឹងរកតែធ្វើអីចំបាច់គ្នាអត់កើតទេច្បល់ប្រើការអត់កើតទៅចោលទាំងអស់គេធ្វើបាបរហូតអាហ្នឹងដែលយើងត្រូវនិយាយគ្នាដើម្បីឲ្យយើងនិយាយគ្នាបានវាគាត់តែមកជួបមុខគ្នាស្ដាប់រត់ជួស្ដាប់ទូទួពីព្រោះថាយើងមកស្ដាប់តែប៉ុណ្ណឹងឧបមាថាមួយរោងហ្នឹងមានប្រហែល100អ្នកតែប៉ុណ្ណឹងទៅហើយចុះចុះហួយមកកធុនហ្នឹងគឺប្រជាប្រដ្ឋមកប្រទេសហ្នឹងវាត្រូវយល់ទាំងអស់គ្នាត្រូវស្ដាប់ទាំងអស់គ្នាថាយើងថាត្រូវធ្វើម៉េចដើម្បីទាញយកអាសារៈសំខាន់ពីអ្វីដែលយើងមានយើងថាយើងមានតែអាភិបអន់ណាយើងជាអ្នកតូចទេយើងទាញយកអត្ថប្រយោជន៍ពីអ្នកតូចហ្នឹងឲ្យបានអាភិបតូចរបស់យើងឲ្យបានក៏ប៉ុន្តែចាំបាច់យើងត្រូវតែជែកគ្នាជួបមុខគ្នាស្ដាប់មើលថាតើអ្វីដែលជាយោបល់ជាកំណត់ថាអ្នកតូចហ្នឹងត្រូវធ្វើម៉េចណាជុំគ្នាហ្នឹងវាត្រូវតែជែកគ្នាហើយចុះទៅផ្ដើមឡើងបងប្អូនយល់ថាអាស្ដាប់អត់បានស៊ីហើយគិតខុសហើយអង្គទាំង8នៃអថង្គិកមៈរបស់ព្រះពុទ្ធសមាទិដ្ឋិមុនគេឧបមាថាបងប្អូនបាត់កាបូបលុយបងប្អូនភ្លេចនៅក្នុងផ្ទះបងប្អូនចាក់សោផ្ទះហើយបងប្អូនប្រាប់ថាជួយមើលផ្ទះអញផងអញទៅសាររកកាបូបហៅអត់ឃើញពួកអមឆាទិដ្ឋិដបងដៃហើយគិតវាមិនត្រូវដបងដៃហើយអញ្ចឹងអាដបងដៃផុតគឺគិតឲ្យត្រូវគិតឲ្យត្រូវហ្នឹងនាំទៅនិយាយត្រូវនាំរស់នៅត្រូវនាំការខិតខំត្រូវនាំទៅរកលទ្ធផលត្រូវហើយចុះបើបងប្អូនគិតដបងដៃថាអឺស្ដាប់មិនបានស៊ីទេចាំអាណាមានណ້ອຍចាំអញមកអារបៀបហ្នឹងវាចេញមកខុសហ៎ចេញមកតែខុសហើយដូចបងប្អូនស្ញើផ្ទះគេរួចរត់ទៅរកកាបូបលុយនៅក្រៅផ្ទះចឹងវាខុសបាត់ទៅហើយពីព្រោះវាមានអ្នកដែលនិយាយចង់ឲ្យបងប្អូនរួបរวมគ្នាដើម្បីប្រើភាពចាំបាច់ដែលបងប្អូនមានទាញយកប្រយោជន៍ឲ្យបានខ្ញុំឃើញប្រជាពលរដ្ឋខ្មែរត្រូវដូរទស្សនៈច្រើនណាស់បងប្អូនត្រូវដឹងថានៅក្នុងខ្លួនបងប្អូនពុំមែនចិត្តទេជាអ្នកកាត់ក្តីរកខុសរកត្រូវគឺការពិចារណាការគិតការគិតវានៅក្នុងខួរក្បាលតែបងប្អូនភាគច្រើនអត់បានយកការគិតទេទៅពិចារណាលើទង្វើរបស់មនុស្សម្នាក់ខុសឬត្រូវបងប្អូនយកចិត្តអាចិត្តនឹងលឿនណាពេលណាគេនិយាយចំចិត្តនឹងសោចភាយភ្លាមពេលណានិយាយខុសចិត្តនឹងប្រតិកម្មបឹកភ្លាមប៉ុន្តែបើបងប្អូនយកខួរក្បាលមកគិតវិញបានបងប្អូនដឹងថាអូត្រូវឬខុសនឹងអានឹងជាទស្សនៈដែលលីគាត់យូគាត់ថាត្រូវដោផ្នត់គំនិតរបស់ជនជាតិមួយសិនឧបមាថាមនុស្ស2នាក់បុកឡានគ្នាប្រាយបងប្អូនចាំមើលតែបុកឡានគ្នាប្រាយចុះទៅគឺចង់ស្រាយបញ្ហាកំហឹងផ្លូវចិត្តមុនគេចង់ទៅធាក់ឡានគេពីបីជើងហើយជីកភ្លើមិនបានអីទៅច្អល់មុខគេមិនបានអីទៅស្រែកជេរគេត្រូវមានកំភ្លើងស្រួលជុំក្បាលគេអ្នកណាមានលទ្ធភាពធ្វើអីខ្លាំងធ្វើអានឹងភ្លាមសួរថាជាតំណស្រាយនៃបញ្ហាឬក៏ការដោះស្រាយផ្លូវចិត្តបងប្អូនដោះស្រាយផ្លូវចិត្តនឹងចុះទៅខាងពេកបងប្អូនដោះស្រាយផ្លូវចិត្តហើយបងប្អូនថាដោះស្រាយបញ្ហាការពិតមិនមែនដោះស្រាយបញ្ហាទេគឺដោះស្រាយផ្លូវចិត្តទេអត្តនងដែលបងប្អូនពេលមានបញ្ហាបងប្អូនត្រូវថយក្រោយភ្លាមជាទម្លាប់ត្រូវថយក្រោយភ្លាមថាអញចង់ដោះស្រាយបញ្ហាដែលមានឬក៏អញចង់ដោះស្រាយផ្លូវចិត្តអាដោះស្រាយផ្លូវចិត្តនឹងឆាប់ត្រូវគ្នាណាពីព្រោះមនុស្សឆក់គ្នានឹងផ្លូវចិត្តលឿនណាព្រោះអាផ្លូវចិត្តនឹងវាដូចនៅមាត់ច្រកផ្លូវចឹងអាការគិតវានៅក្នុងផ្ទះពេលមនុស្សមកដល់ភ្លាមចូលមកក្នុងផ្ទះយើងវាត្រូវជួបអ្នកនៅមាត់ច្រកទ្វារមុនបានទៅជួបអ្នកនៅក្នុងផ្ទះអាចិត្តនឹងវានៅមាត់ច្រកទ្វារហ្នឹងពេលតែចូលទៅភ្លាមគឺចូលទៅដល់ចិត្តនឹងភ្លាមបងប្អូនត្រូវចិត្តខុសចិត្តនៅត្រង់នោះភ្លាម
អញ្ចឹងបានខ្ញុំប្រាប់ថាបងប្អូនសំគាល់អ្នកនយោបាយបងប្អូនត្រូវគិតបងប្អូនគ្រប់គ្រងបងប្អូនយកចិត្តទៅកាត់ក្តីអត់បើបងប្អូនយកចិត្តទៅកាត់ក្តីចិត្តអត់មានខួរសម្រាប់គិតទេឧទាហរណ៍គេនិយាយថាបងប្អូនប្រជាណាមើលចុះធ្វើអញ្ចឹងធ្វើត្រូវអត់បងប្អូនកាត់ព្រៃឈើកាត់ឈើកន្លះអាទិត្យដឹកទៅគេចាប់បងប្អូនបើត្រង់គេវិញគេកាត់រាប់ឡានដឹកឡើងរូងខ្នល់មើលធ្វើអញ្ចឹងគេធ្វើបានហើយចង់យើងធ្វើតិចអត់បានបងប្អូនគ្រប់គ្រងព្រឹកហ្មងត្រូវឲ្យត្រូវចិត្តនោះណាត្រូវចិត្តមិនត្រូវការគិតទេសួរថានំជាតំណស្រ័យនៃបញ្ហាបញ្ហាគឺវាអញ្ចឹងដូចគេរៀបរាប់មិញថាបងប្អូនកាប់មិនបានគេកាប់បានបញ្ហាវាអញ្ចឹងតើយើងត្រូវដោះស្រាយរបៀបម៉េចដល់ពេលបងប្អូនទៅមិនដោះស្រាយរឿងនំបងប្អូនទៅឡើងទួញសោកទួញសោកវាត្រូវចិត្តបងប្អូនទៀតគ្រប់គ្រងប្រើចាក់ដៃត្រូវហ៎ឧទាហរណ៍ទៀតគេថាបងប្អូនពិចារណាមើលចុះជួនកាលយើងមានដីតែ1ហិកតា2ហិកតាលោកធំគេមានដីរាប់ពាន់ហិកតាហើយគេនៅតែមកចង់បានដីយើងទៀតធ្វើចឹងវាអត់ត្រូវអូបងប្អូនចាក់ដៃកិលកិលសុបាយត្រូវសឹកតែរឿងត្រូវទាំងអស់ប៉ុន្តែសួរត្រូវអីត្រូវចិត្តអត់ត្រូវការគិតទេត្រង់ហ្នឹងដែលខ្ញុំនិយាយថាបងប្អូនកុំយកចិត្តទៅគ្រប់គ្រងទង្វើរបស់មនុស្សម្នាក់បងប្អូនត្រូវយកខួរក្បាលទៅគិតតែហ្នឹងយើងត្រូវប្រឆាំងជាមួយប្រជាពលរដ្ឋយើងច្រើនណាស់ប្រជាពលរដ្ឋហ្នឹងពេលខ្ញុំនិយាយអញ្ចឹងគាត់អាចនឹងមិនស្រួលបើស្ណាជាគាត់គិតយូរបានដឹងថាភាសារបស់ខ្ញុំនឹងត្រូវឬខុសបងប្អូនកុំយកចិត្តមកកាត់ក្តីខ្ញុំត្រង់ហ្នឹងដែលខ្ញុំនិយាយថាអំពើល្អទាំងឡាយវាយឺតទៅវាជ្រាបពីពួកបងប្អូនគិតបានឃើញគុណប្រយោជន៍នៃបុគ្គលមួយដែលខំប្រឹងពយល់ជាជាងបុគ្គលមួយដែលនិយាយផ្គាប់ចិត្តអនុយោបាយនិយាយផ្គាប់ចិត្តដើម្បីអូសយកសិលឹកឆ្នោតគេហៅនយោបាយប្រជាពិធត់យើងមិនអាចទៅវាយអ្នកនិយាយឲ្យឈប់និយាយបានទេពីព្រោះបងប្អូនជាទីផ្សារគេត្រូវការសិលឹកឆ្នោតពីបងប្អូនគេអត់ខ្វល់ថាបងប្អូនយ៉ាងម៉េចទេការនិយាយនឹងរុញបងប្អូនធ្លាក់ជ្រោះគេមិនខ្វល់គេត្រូវការសិលឹកឆ្នោតដូច្នេះការហាមអ្នកនយោបាយទាំងបកប្រឆាំងទាំងបកកាន់អំណាចឲ្យឈប់និយាយផ្គាប់ចិត្តប្រជាពលរដ្ឋឈប់ធ្វើនយោបាយប្រជាពិធវាអត់បានត្រូវតែមកប្រាប់ប្រជាពលរដ្ឋឲ្យគាត់ចេះសង្កេតដែលខ្ញុំនិយាយថាដូរទីផ្សារនោះដូរទីផ្សារសិនឧទាហរណ៍ថារដ្ឋាភិបាលឬអ្នកនយោបាយគេលក់ជីគីមីខ្ញុំតែងតែនិយាយរាល់ដងថាលក់ជីគីមីហើយខ្ញុំណាចង់ឲ្យអ្នកលក់ជីគីមីឈប់លក់ជីគីមីទៅពីព្រោះប្រជាពលរដ្ឋគាត់ប្រើជីគីមីទៅវាខូចដីវាតំណាំដែលបានមកវាខូចសុខភាពផលិតផលដែលផលិតចេញមកវាខូចសុខភាពអ្នកលក់នេះគេរស់នឹងលក់ជីគីមីគេមិនឈប់ទេដូច្នេះមានវិធីមួយទៀតទៅជួយប្រជាពលរដ្ឋមានតែទៅរកទីផ្សារនិយាយប្រាប់គាត់អំពីគុណវិបត្តិដែលកើតមកពីការប្រើជីគីមីប្រាប់គាត់ហើយបើគាត់ដឹងថាការប្រើជីគីមីខុសហើយវាមិនទាន់ចប់រឿងទេវាត្រូវប្រាប់គាត់ថាតើគាត់ត្រូវជំនួសជីគីមីដោយអ្វីត្រូវប្រាប់គាត់ថាជំនួសជីគីមីដោយជីធម្មជាតិណាអ្នកអាចរកទិញជីធម្មជាតិនៅទីនេះឬអ្នកអាចធ្វើដោយផ្ទាល់ដៃខ្លួនឯងយើងឲ្យគាត់ស្គាល់អត្ថប្រយោជន៍នៃជីធម្មជាតិហើយពេលនោះគាត់នឹងស្អប់ជីគីមីអ្នកទីផ្សារអ្នកឈប់លក់ជីគីមីនឹងជាវិធីទៅរួចប៉ុន្តែមានបញ្ហាមួយត្រង់ថាប្រជាពលរដ្ឋបាច់សាច់ពេញមកប្រទេសហើយគាត់យល់ខុសទៀតគាត់ថាគាត់មិនខ្ចីស្ដាប់បានប្រយោជន៍អីការស្ដាប់ធំចំណុចនឹងហើយដែលគេធ្វើបាបយើងបានពីព្រោះយើងមិនបានស្ដាប់មិនបានតាមដានថាតើពួកក្រុមយើងដែលជាក្រុមគ្រាន់តែប្រកែស្ដាប់ក្រុមអ្នកទូចត
តើមានសារៈសំខាន់របៀបម៉េចធំកន្លែងហ្នឹងបងប្អូនភាកច្រើនគេមិនអោយបងប្អូនចងបាច់គ្នាបានទេពីព្រោះពេលណាបងប្អូនចងបាច់គ្នាបានវាកើតជាកម្លាំងធំដូចជាហួយមកកធនហ្នឹងយកទៅប្រើបានហើយអញ្ចឹងគេប្រើវិធីគ្រប់បែបយ៉ាងដើម្បីបំបែកឲ្យជួយហ្នឹងកុំឲ្យខំគ្នាបានគេប្រើវិធីអីគេប្រើគ្នាយើងហ្នឹងដើម្បីបំបែកគ្នាយើងហ្នឹងគេប្រើមេភូមិគេប្រើប៉ូលីសគេប្រើសកម្មជនបំបែកគ្នាមិនឲ្យជួបមុខគ្នាទេទាញអានេះទៅខាងនេះទាញអានោះទៅខាងនោះខ្ញុំចេះតែគិតក្នុងចិត្តខ្ញុំថាខ្មែរយើងឈានចូលដល់ពុតទំនាយស្អីទៀតហើយពុតទំនាយជំនាន់អតតនោះដើរកាត់មជីគ្នាក្រុមផ្ទះយូយូវាយចោលបងប្អូនឯងអីអីអីឥឡូវដល់ទៀតមិនចប់រឿងទេមិនចប់រឿងហើយបងប្អូនកំពុងតែធ្វើបងប្អូនអត់ទាន់ដឹងទេដល់ពេលឆ្លងផុតដំណាក់កាលនឹងទៅបានបងប្អូនភ្ញាក់ខ្លួនថាអូអញធ្វើតែខុសទៅមកជំនាន់អតតបើបងប្អូនយល់ថាខុសបងប្អូនមិនមែនដើរលូនក្រុមផ្ទះគ្នាឯងទេអត់យល់ថាខុសទេឥឡូវទៀតមេឃុំមេភូមិមេស្រុកសកម្មជនប៉ូលីសទាំងអស់គ្នាសុទ្ធតែជាក្រុមដែលត្រូវចងបាច់គ្នាដើម្បីផលប្រយោជន៍កូនចៅយើងចំនួនក្រោយទាំងអស់តែគេខាងលើអ្នកលោកជីគីមីនោះគេប្រើអ្នកទាំងអស់គ្នានោះដើម្បីជាប្រយោជន៍សម្រាប់ផលប្រយោជន៍គេពីព្រោះគេខ្លាចបាត់ទីផ្សាររបស់គេអញ្ចឹងយើងត្រូវកសាងទីផ្សារមួយដ៏ត្រឹមត្រូវសិនកសាងទស្សនៈត្រឹមត្រូវរបស់ប្រជាពលរដ្ឋយើងសិនអញ្ចឹងបានថាបងប្អូនកុំយកចិត្តមកកាត់ក្តីខ្ញុំបងប្អូនសូមពិចារណាពេលណាបងប្អូនពិចារណាបងប្អូនតាមមើលបងប្អូនតាមសម្លឹងយូយូទើបឃើញគុណសម្បត្តិនៃស្រីម្នាក់ដែលមានចរិយាសម្បត្តិល្អការនិយាយគាត់ចិត្តប្រៀបបីដូចជាស្រីដែលមានរូបសម្ផស្សស្អាតឆើតឆាយលាតក្រែមលាតម្សៅស្លៀកសំពត់ខើចលើខើចក្រោមគ្រាន់តែដើរកាត់មុខយើងមកឆាយភ្លាមយើងមើលឃើញស្អាតភ្លាមអានឹងជាភាសានិយាយគាត់ចិត្តត្រូវពឹងមកក៏ប៉ុន្តែបើបងប្អូនយកខួរក្បាលទៅគិតបងប្អូននឹងសង្កេតឃើញដូចបងប្អូនទៅតាមមើលស្រីម្នាក់ទោះតែបងប្អូនមើលចក្រានជើងឆ្នាំងមើលការຕົកការដាក់មើលដំណើររបស់នាងនឹងនៅក្នុងផ្ទះចេះຕົកចេះបត់ខោអាវចេះຕົកដាក់លុយរបៀបមិនកិរិយាមយិតយូយូបាទបងប្អូនឃើញគុណសម្បត្តិនៃស្រីដែលមានចរិយាសម្បត្តិល្អដូចគ្នាការនិយាយផ្គាប់ការគិតត្រូវពេលវេលាយូរបន្តិចបងប្អូនត្រូវយកការគិតមកគិតជាមួយគ្នាបានត្រូវបើបងប្អូនយកអាចិតមកនិយាយត្រូវហើយមកផ្លាត់ឆាប់ត្រូវពួកបងប្អូនឧទាហរណ៍បងប្អូនរស់នៅក្នុងរបបហ្នឹងបងប្អូនមានបញ្ហាដែលជួបប្រទះក្នុងជីវិតដោយសាររដ្ឋាភិបាលគាត់ធ្វើមកវិជ្ជាអត្តពលធ្វើឲ្យបងប្អូនក្រអញ្ចឹងពេលអ្នកណានិយាយផ្គាប់ចិត្តបងប្អូនបងប្អូនត្រូវចិត្តធ្លៀមត្រូវចិត្តធ្លៀមហ្មងហើយបងប្អូនគ្រប់ត្រគ្រប់ត្រទាំងខុសទាំងត្រូវអាចិតរបស់បងប្អូនអត់បានតម្កល់ជាកដាលអត់បានតម្កល់ជាឧបេក្ខាបពុតថាអាអត់ចិត្តឧបេក្ខានឹងអត់ចិត្តកដាលនឹងដោយអគតិ4យ៉ាងមានលំអៀងដោយសារស្អប់មានលំអៀងដោយសារស្រឡាញ់មានលំអៀងដោយសារផលប្រយោជន៍យើងអត់ទាំងដឹងចិត្តយើងលំអៀងប៉ុណ្ណឹងប៉ុន្តែយើងវាលំអៀងដោយចិត្តខ្លួនយើងព្រោះយើងស្អប់ទៅហើយអានឹងធ្ងន់ណាស់ពេលណាបងប្អូនស្ដាប់យកមកបងប្អូនអត់ដឹងឯណាខុសណាត្រូវបើបងប្អូនតម្កល់ចិត្តឲ្យបានកដាលពេលហ្នឹងបងប្អូននឹងវិនិច្ឆ័យដឹងខុសដឹងត្រូវណាស្រុកខ្មែរវាអត់អាទីសាកដាលហ្នឹងអ្នកកដាលធ្វើនយោបាយត្រូវអរួចទេពីព្រោះអត់ទាន់មានទីផ្សារវាមានអ្នកប្រឆាំងវាមានតអ្នកគាំទ្រប្រឆាំងកាប់មុខហ្មងគាំទ្រកាប់មុខហ្មងពីព្រោះអីពីព្រោះបងប្អូននឹងចិត្តវាអត់កដាលបងប្អូនវាមានផលប្រយោជន៍រវាងប៉មួយមួយពេលណាបងប្អូនមានផលប្រយោជន៍បងប្អូនយកអាផលប្រយោជន៍ហ្នឹងមកនិយាយពេលណាបងប្អូនកាត់ក្តីបងប្អូនយកអាផលប្រយោជន៍ហ្នឹងមកកាត់ក្តីរឿងក្តីតិចរកខុសរត់ទៅតិចអត់កើតពីព្រោះបងប្អូនជាប់ផលប្រយោជន៍
គេដឹងចំណុចខ្សោយហ្នឹងគេរុញផលប្រយោជន៍មកយើងចគួយដូចគ្នាហ្នឹងវាយបំបែកគ្នាឯងធ្វើការលែងកើតបដោយតែនឹងសួរថាតើយើងត្រូវដោះស្រាយបញ្ហាហ្នឹងរបៀបម៉េចសួរថាយើងត្រូវខឹងគ្នាបលិះទៅហ៊ានមេភូមិមេឃុំសកម្មជននេះនោះតើយើងត្រូវខឹងអត់ត្រូវខឹងឯងសុទ្ធតែជាជនរងគ្រោះពីសង្គមនឹងទាំងអស់គ្នាហើយយើងក៏អត់ខឹងរដ្ឋាភិបាលដែរក៏យើងអត់ខឹងពួកអ្នកធ្វើដែរពីព្រោះជាតិយើងទាំងអស់គ្នាដែលវាជួបបញ្ហាអញ្ចឹងសួរថាយើងត្រូវដោះស្រាយរបៀបម៉េចសំខាន់គឺយើងនៅក្នុងស្ថានភាពបែបណាយើងត្រូវដោះស្រាយបញ្ហានោះឲ្យបានមិនសំខាន់ទេការបន្ទោសគ្នាប៉ុន្តែយើងត្រូវយល់ពីបញ្ហាជាមុនសិនថាតើយើងជួបបញ្ហាអញ្ចឹងតើយើងត្រូវធ្វើម៉េចចំណុចនឹងដែលយើងត្រូវជួបមុខគ្នាយើងត្រូវតែជែកគ្នាថាតើយើងគួរប្រើអត្ថប្រយោជន៍ដែលយើងមានរបៀបណាដើម្បីទាញយកផលប្រយោជន៍ពីភាពអសកម្មរបស់យើងយើងថាយើងជាអ្នកតូចយើងជាអ្នកក្រយើងជាអ្នកដែលចេះតែស្ដាប់អត់ចេះនិយាយអញ្ចឹងបានខ្ញុំតែងតែផ្ដល់មេរៀនទៅឲ្យប្រជាពលរដ្ឋក្នុងការត្រិះរិះពិចារណាខ្ញុំសូមប្រើពាក្យមួយម៉ាត់ថាបងប្អូនកុំជឿពេកសកម្មជនអ្នកខ្ញុំនិយាយទៅនឹងខ្ញុំប្រើពាក្យថាកុំជឿពេកមានន័យថាបងប្អូនអាចជឿដែរប៉ុន្តែកុំពេករឿងសកម្មជនបងប្អូនត្រូវមើលពីកតិលោកសភើអប់រំពីការគប់មិត្តគេខ្លាចណាស់គេថាសក្តដោកុំឲ្យទៅគប់ជាមួយនឹងសត្វស្ទាំងពីព្រោះសត្វពីរហ្នឹងវាស៊ីគ្នាហើយកដោចេះតែថាសត្វស្ទាំងល្អឯងអត់អីទេស្ទាំងមួយហ្នឹងខុសពីស្ទាំងផ្សេងផ្សេងការអប់រំនៃការគប់មិត្តគេប្រាប់ថាឧទាហរណ៍បើយើងរស់ស៊ីអាភៀនកុំជួញជាមួយប៉ូលីសពួកប៉ូលីសនឹងចាប់យើងអេប៉ូលីសមួយហ្នឹងល្អខ្ញុំលើកឧទាហរណ៍ឯណាយើងត្រូវប្រយ័ត្នក្រុមមានផលប្រយោជន៍ផ្សេងពីយើងដូចយើងទៅរកគ្រូទាយហើយយើងទៅសួរអ្នកលូទៀនធូកថាគ្រូទាយនឹងប្រកែអត់អានឹងតែបញ្ហាអាពួកអ្នកលូទៀនធូកនឹងបើគេថាគ្រូនឹងអត់ប្រកែសួរលូទៀនធូកដាច់ហើយលូអត់ដាច់ទេអញ្ចឹងបងប្អូនត្រូវប្រយ័ត្នជាមួយក្រុមនឹងឯមែនតើសកម្មជនក៏ដូចគ្នាដែរបងប្អូនគេមានប៉ាក់មួយមួយគេដើម្បីត្ររបស់គេពីព្រោះគេចង់ធ្វើមេឃុំគេចង់ធ្វើមេស្រុកជួនកាលគេបានលុយពីការប្រើរបស់អ្នកតំណាងនេះដូចខ្ញុំអីចឹងប្រើសកម្មជនទៅនេះបានលុយបានអីអញ្ចឹងបើសិនណាជាព័ត៌មានបានពីសកម្មជនបងប្អូនកុំសូវជឿពេកខ្ញុំនិយាយរំលងសកម្មជនទៀតទៅចូលទៅជាបងប្អូនពីព្រោះបងប្អូនជាមួយសកម្មជនដូចកដោមួយស្ទាំងអញ្ចឹងគេមានផលប្រយោជន៍ជាមួយមេប៉ះគេទោះបីគេដឹងថាមេប៉ះគេនឹងមិនល្អកដោក៏គេថាល្អដែរពីព្រោះគេត្រូវការផលប្រយោជន៍គេត្រូវការលក់ទៀនលក់ធូបពេលព្រោះបើសិនណាជាគ្រូទាយមេធំគេនឹងគេថាអត់ប្រកែគេលក់ទៀនលក់ធូបមិនបានគេរស់នឹងអានឹងអញ្ចឹងបងប្អូនត្រូវប្រយ័ត្នជាមួយសកម្មជនមែនតើនៅស្រុកគេគ្មានទេសកម្មជនគ្មានទេពីព្រោះគ្រប់មនុស្សទាំងអស់សំបីតម៉ែហើយនឹងកូនឪហើយនឹងកូនមិនអាចចាំគ្នាបានផងម៉ែទៅធ្វើការដោយម៉ែទៅកូនទៅធ្វើការដោយកូនទៅគ្រប់គ្នាទាំងអស់សុទ្ធសឹងតែមានការងារធ្វើបើអត់មានការងារធ្វើអត់មានលុយទេគ្មានណានចាំណាទេអញ្ចឹងមានពេលណាធ្វើសកម្មជនតែស្រុកខ្មែរវិញណាបើគណៈបក3បកមានសកម្មជនទាំង3បកបើថែមមកបកមកទៀតទៅរកសកម្មជនបានយកមកព្រើទៀតហើយសកម្មជនហ្នឹងបងប្អូនឥឡូវមើលតែប្រជាណាតែប៉ុណ្ណាចុះបោះឆ្នោតក្រុមប្រសាឃុំសង្កាត់តែបងប្អូនមើលចុះតែហ្នឹងជាពិសេសគឺគណៈបកប្រឆាំងសកម្មជនដែលជាប់ឆ្នោតរួចហើយដែលជាជំទប់ឃុំជំទប់អីនោះកាលពីមុនពេលគាត់ចុះមកឃោសនាគាត់ប្រាប់បងប្អូនថាអីទៅចង់បានអីអំណោយបងប្អូនអំណោយរស់តាមមួយថ្ងៃទេប្រជាធិបតេយ្យរស់មកជីវិតបាត់និយាយប្រាប់បងប្អូនអញ្ចឹងកុំលក់កុំតោស្លឹកឆ្នោតឥឡូវពេលបោះឆ្នោតប្រតិភិយានេះគេឲ្យតែក្រុមប្រឹក្សាឃុំសង្កាត់និងអ្នកតំណាងរាស្ត្រទៅបោះឆ្នោតទេ
សួរថាគណៈបពប្រឆាំងបាត់ស្លឹកដោតណានៅពេញបាត់ជាង70ស្លឹកមែនតិចទេណាជាង70អ្នកចូលទៅគណៈបណាចូលទៅគណៈបនេះខ្លះចូលទៅគណៈបជួនកាលចូលទៅគណៈបដែលខ្លួនគាត់ធ្លាប់ជេរនោះគាត់ធ្លាប់ជេរនោះគាត់ចូលទៅគណៈបនោះហើយប៉ុន្តែគាត់ប្រាប់បងប្អូនថាកុំឲ្យលក់កុំឲ្យដូរឃើញទេអាត្រង់ចំណិចនឹងហើយតែខ្ញុំនិយាយថាបងប្អូនតម្កល់ចិត្តឲ្យកណ្ដាលពួកឲ្យសង្កេតមើលបើមិនចឹងយ៉ាប់គេបោកពីព្រោះដើម្បីបោកបានគេកេងគេគៀងយកកម្លាំងរបស់បងប្អូននឹងទៅវាយដោយអពតចឹងអពតទីចង់ផ្ដួលរំលំរបបដុនណល់ដើម្បីយកអំណាចវាវាដុតទេគេដុតថារបបដុនណល់ពុកឲ្យលួយចេះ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 វណ្ណៈនឹងជាវណ្ណៈមូលធនតែវណ្ណៈមូលធននឹងកេងកម្លាំងពីវណ្ណៈកសិករនិងវណ្ណៈកម្មករដែលជាអ្នកធ្វើការនៅតាមទីស្រែទីចំការហើយនឹងអ្នកដែលធ្វើការនៅតាមរោងចក្រពួកនឹងធ្វើការមួយថ្ងៃទល់ល្ងាចបានប្រាក់ខែមកសម្រាប់ទៅរស់ហេសម្រាប់ពួកអ្នកមូលធនចក្រពត្តិនិយមកុំប្រាដើអីកាលណានោះគេជក់ឈាមរបស់ប្រជាពលរដ្ឋយើងល្មមចូលព្រៃវាយតស៊ូទៅចោស៊ូចូលព្រៃវាយឲ្យគេទៅពួកឲ្យចេញមកវិញអាពតវាយងាប់អត់ទៅ2 3លានអ្នកទៅអញ្ចឹងឥឡូវទៀតគេបង្ហាញថារដ្ឋាភិបាលនឹងចេញចូលជាចុះដើម្បីឲ្យបងប្អូនត្រឡប់ទៅអញ្ចឹងបានខ្ញុំថាកុំឲ្យប្រវត្តិសាស្ត្រវិលកិនរដ្ឋាភិបាលឧទាហរណ៍ថាយើងមិនពេញចិត្តយើងមានសិទ្ធិដូរក្នុងលទ្ធិប្រជាធិបតេយ្យតែយើងងាកមកទៅចែកមួយអាថ្មីនេះកុំឲ្យដោយអពតទៀតតែអ្នកថ្មីយ៉ាងម៉េចគេថាបើមិនកាត់ចាំដូរទៀតទៅដូរទៀតនោះតើតដូរបានឧបមាថាគណៈបកប្រឆាំងឡើងកាន់រដ្ឋាភិបាលទៅដូរវាមិនបានគិតម៉េចកាន់គណៈកម្មការជាតិរៀបចំការបោះឆ្នោតខ្លួនឯងកាន់ប៉ូលីសកាន់ទាហានខ្លួនឯង20 30ឆ្នាំទៀតបងប្អូនងំតដូរបានមួយមួយហើយយើងខឹងគេយើងខឹងគេថាគេបោកតែគេចាំតបោកយើងទេឲ្យតែយើងល្ងង់គេចាំតបោកយើងទេបើយើងមិនយកពនួងវាយក្បាលខ្លួនយើងថាមកពីអញល្ងង់បានចេះតែគេបោកទេប៉ុន្តែខ្មែរយើងពីណាធ្វើឲ្យប៉ះចិត្តស្អប់ពីនឹងពីណាមិនទាន់ធ្វើឲ្យប៉ះអានឹងអត់អីទេខ្ញុំប្រាប់ថាបងប្អូនកុំរៀនមើលដានអពតមើលដានហ្នឹងទាល់តែអពតកាន់អំណាចសិនបានដឹងថាងាប់អស់3លានអ្នកអានឹងដានវាទៅគោះបាត់ហើយកុំមើលដានមើលរៀងវាមើលដំណើវាយើងអាចមើលដំណើបានតាប្រាប់យើងថាកុំឲ្យទិញស្លឹកឆ្នោតកុំឲ្យលក់ស្លឹកឆ្នោតកុំឲ្យដូរស្លឹកឆ្នោតឥឡូវលក់ដែរឃើញទេគណៈបរិឆាំងនេះអត់ស្រួលទេនេះឧទាហរណ៍មួយទៀតខ្ញុំនិយាយទៅនឹងមិនមែនជាប់ខ្លួនឯងទេណាបងប្អូនប៉ុន្តែបើគ្មានឧទាហរណ៍បងប្អូនមើលឃើញមេបកប្រឆាំងរបស់ខ្ញុំមកគាត់តែងតែស្កោតទោសខាងអ្នកណាដែលដកតំណែងរាជនោះគឺថាអយុត្តិធម៌ណាហើយមិនត្រូវប្រជាធិបតេយ្យទេពីព្រោះថាអ្នកតំណាងរាស្ត្រត្រូវជ្រើសរើសដោយពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យមានតែពលរដ្ឋដែលជាម្ចាស់ទេអាចដកអ្នកតំណាងរាស្ត្របានគាត់ថ្កោលទោសពីព្រោះគណៈបកទាំងពីរនោះគេធ្លាប់ដកតំណាងរាស្ត្រដោយគណៈបកពុនបច្ចធ្លាប់ដកលោកសំរងស៊ីហើយគណៈបកប្រជាជនធ្លាប់ដកព្រឹទ្ធសភាអូគណៈបកសំរងស៊ីឈលលិខិតថ្កោលទោសហើយគាត់ស្រែកប្រាប់ប្រជាពលរដ្ឋទៀតថាគណៈបកសំរងស៊ីទូបីតំណាងរាស្ត្រធ្វើមិនដល់មិនដកទេទីបំផុតគាត់ដកដែរឥឡូវនេះគាត់ដេញដកខ្ញុំនៅក្នុងរដ្ឋសភារាល់ថ្ងៃសំបីតែមកសិលឹកឆ្នោតដែលខ្ញុំត្រូវបោះឆ្នោតព្រឹទ្ធសភាក៏គេមិនឲ្យបោះផងក៏ដឹងខ្ញុំឡើងរហូតដល់ណានេះខ្ញុំសិក្សាអំពីមនុស្សច្បាស់លាស់ណាស់ខ្ញុំមិនទៅមានការលម្អអំណាចទេបានឲ្យទៅចុងក្រោយគុំងាប់អត់សំខាន់សម្រាប់ខ្ញុំគុណធម៌សំខាន់បាយពីរបីពេលសម្រាប់ខ្ញុំរស់សំខាន់ខ្ញុំមិនចង់ឲ្យប្រជាពលរដ្ឋខ្ញុំត្រូវបានគេបោកប្រាស់ទេដកខ្ញុំដកទៅប៉ុន្តែខ្ញុំចង់បង្ហាញប្រជាពលរដ្ឋឲ្យមើលឃើញខ្ញុំប្រៀបដូចថាសប្តាហ៍ថ្ងៃហ្នឹងគាត់ថាអូយរដ្ឋាភិបាលធ្វើបាបដល់ដកតំណែងរាជរបស់គណៈបកប្រឆាំងឲ្យមេបកប្រឆាំងនៅក្រៅស្រុកអីអីខ្ញុំប្រៀបបដូចដូចជាខ្លែងឬក៏ដូចជាស្ទះកំពុងតែខ្ញាំពោះអាពោះនោះឆ្លៀតលេបកែទៀតកំពុងនៅក្នុងកញ្ញាំឆ្លៀតលេបកែទៀត
គេដេញឯងឯងទៅដេញកូនចៅបន្តទៅទៀតហើយបងប្អូនមានមើលឃើញអត់អញ្ចឹងតែបងប្អូនតំកល់ចិត្តឲ្យកដាលបងប្អូននឹងដឹងគេបោកជាងអត់បានទេប៉ុន្តែបើបងប្អូនគេនិយាយចំចិត្តប្រុចប្រុចបៃរដ្ឋាភិបាលដួលរដ្ឋាភិបាលមួយទឹកខាងមួយមកទៀតដដែលខ្ញុំថាកុំឲ្យមើលដានសូមឲ្យមើលតំណាងឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតគាត់និយាយថារដ្ឋាភិបាលគណៈបកប្រឆាំងហ្នឹងថារដ្ឋាភិបាលយើងសំណុំពរអីក៏ធ្វើមិនកើតយើងធ្វើអនុសាសន៍មិនក៏ធ្វើមិនកើតធ្វើការគៀបសង្កត់មិនរដ្ឋាភិបាលអត់ដែលគិតគូរពីប្រជាពលរដ្ឋទេអត់ព្រមកែអត្តចរិតទេអត់មានឆន្ទៈទេថាបងប្អូនកុំសុំបីថាត្រូវរុញរដ្ឋាភិបាលឲ្យគេធ្វើអ្នកមេឃុំរបស់គណៈបកឯងនេះអលួយជាងអីទៀតអលួយជាងអីទៀតបងប្អូនមិនមើលមេឃុំរបស់គណៈបកសំស៊ីមានខុសគេណាដូចតែគ្នាហ្នឹងហើយគាត់ធ្វើអីមេឃុំខ្លួនឯងមិនបានផងដល់ពេលឡើងកាន់អំណាចសួរថាធ្វើអីរដ្ឋមន្ត្រីរបស់ខ្លួនឯងបានអត់ឬក៏បងប្អូនយល់ថាហេឡើងខ្សែអញម្ដងអត់មានខ្សែទេប្រជាពលរដ្ឋអត់មានខ្សែទេមានតែសកម្មជនមានខ្សែព្រោះតែប្រើសកម្មជនហ្នឹងឯងពេលដែលជាប់ឆ្នោតទៅត្រូវអូសសកម្មជនហ្នឹងចូលទៅក្នុងរដ្ឋាភិបាលចូលទៅឃុំចូលទៅស្រុកចូលទៅខេត្តចូលទៅក្នុងមន្ត្រីរាជការឲ្យប៉ោងប្រប៉ុនណានៃមន្ត្រីរាជការប៉ោងពីពួកមហាណាត់ណោក៏ត្រូវបញ្ចូលដែរប៉ោងអត់ឈប់ទេណាហើយប៉ោងសួរងាប់ពីណាងាប់រៀះហ្នឹងអញ្ចឹងបានខ្ញុំប្រាប់ថាពួកនំហើយនឹងបងប្អូនថាដូចខ្លែងស្រាក់ជាមួយនឹងកដោទេកុំសូវជឿពេកស្ដាប់ប្រយោពីពេញមកទៅឮក្នុងបរិហោជារបស់យើងស្រួលមិនបាច់ប្រើសកម្មជននេះសកម្មជននេះបងប្អូនសរទៅជាខ្មៅខ្មៅទៅជាសរនិយាយគ្នាត្រូវសោះតែឲ្យលើមិនគ្រប់រត់ចូលទៅប៉ះមួយទៀតបៃហ្នឹងអញ្ចឹងហើយអូសទៅហើយទៅដល់ខាងលើបងប្អូននឹងគេនិយាយថាម៉េចហ៎ខ្ញុំនិយាយពី3ភូមិខាងលិចទៀត3ភូមិខាងកើតតនីតែខ្ញុំទៅណាទៅនំទាំងអស់បងប្អូនដូចទីអញ្ចឹងគេទៅណាគេគៀងទៅនំទៅដើម្បីទៅយកផលប្រយោជន៍ហ្នឹងប៉ុន្តែមកឃោសនាក្រុមសុខតែចេញចេញមេប៉ះចេញចេញចេញធ្វើចេញទៅចុះទៅដល់លើបងប្អូនថាគ្មានយកអ្វីដែលបានសន្យាមួយបងប្អូនទៅនិយាយលើមួយម៉ាត់ទេអត់ទេទៅទទួលតែផែនការអ្វីដែលបានសន្យាជាមួយប្រជាពលរដ្ឋតែជាបរិបទនឹកឃើញថាមិនគាត់បើនៅក្បែរខ្លួនណាដាំផ្ញើចេញចេញចេះទៅទៅដល់លើនឹងគ្នាតវ៉ាឲ្យទាំងអស់ទៅទទួលតែបណ្ដាំមកវិញប៉ះគេមកថាអញ្ចេះប៉ះគេមកថាអញ្ចោះពីពួកគេប្រើសកម្មជននឹងជាឈ្នន់ប៉ិនខ្ញុំប្រាប់ពាក្យថាកុំជឿពេកមានន័យថាមានសកម្មជនខ្លះល្អដែរមិនថាអត់ទេមានតែនឹងដែរបងប្អូនត្រូវស្ដាប់ហើយគិតហើយពិចារណាថាតើយើងត្រូវធ្វើអីមុននឹងងើបមួយមុននឹងធ្វើរឿងមួយយើងត្រូវដឹងពីទិសដៅរបស់យើងសិនថាយើងធ្វើអីសូមបីតមកស្ដាប់នឹងក៏បងប្អូនត្រូវដឹងថាតើទិសដៅរបស់អញស្ដាប់នឹងអញស្ដាប់ដើម្បីអីត្រូវដឹងអាទិសដៅនឹងសិនកុំអាគិតពីរឿងជេរប្រចោគេគិតពីរឿងក្រុមយើងសិនណាតាមមកស្ដាប់គ្នានឹងទៅជែកគ្នាដើម្បីធ្វើអីប្រមូលផ្ដុំគ្នាធ្វើឲ្យមានទិសដៅរួមមួយសិនអញ្ចឹងបានខ្ញុំចេះតែប្រាប់បងប្អូនថាបងប្អូនស្គាល់ពីប្រជាធិបតេយ្យនៅដែលប្រទេសមួយគេនាំលទ្ធិមួយនឹងថ្មីសឡាងចូលមកក្នុងប្រទេសយើងដែលពីដើមរៀងរៀបមកជាការគ្រប់គ្រងពីលើចុះក្រោមហើយបងប្អូននៅតែបំបែកគ្នាតាមដានគ្នាអីចុះហួយនឹងយ៉ាងប្រើការអត់កើកុំគ្នាយើងនឹងកុំខាងលើនោះគេមានផលប្រយោជន៍របស់គេឲ្យគេធ្វើទៅប៉ុន្តែយើងពលិសទៅហ៊ានមេឃុំសត្វតក្រទាំងអស់គ្នាទេយើងពិភាក្សាលើទស្សនៈដែលយើងនិយាយគ្នានេះថាតើវាមានផលប្រយោជន៍សម្រាប់យើងដែរឬអត់ស្អីទៅប្រជាធិបតេយ្យបងប្អូនត្រូវយល់អានឹងសិនពីព្រោះជារបបថ្មីដែលគេនាំចូលស្រុកយើងដែលតាំងពីដើមមកជាការគ្រប់គ្រងពីលើចុះក្រោមគ្រប់គ្រងបែបប្រជាធិបតេយ្យគឺពីក្រោមឡើងលើយើងមិនដាជួបទេប្រជាធិបតេយ្យជាបែបផែននៃការគ្រប់គ្រងរដ្ឋមួយប្រទេសមួយគេហៅរដ្ឋរដ្ឋមួយដោយប្រជាពលរដ្ឋគ្រប់គ្រងបងប្អូនណាជារបៀបជាបែបផែននៃការគ្រប់គ្រងរដ្ឋមួយដោយប្រជាពលរដ្ឋកន្លែងហ្នឹងដែរបងប្អូនត្រូវពិចារណាត្រូវយល់ឲ្យបានពីព្រោះរបបហ្នឹងជារបបរបស់យើងហើយខ្ញុំចេះតែបដូចម្ដងហើយម្ដងទៀតខ្ញុំភ័យខ្លាចប្រជាពលរដ្ឋអត់យល់មេដឹកនាំដូចស្េះ
ប្រជាពលរដ្ឋនៅកន្លែងបមានខ្សែកាន់ខ្សែជាស្អីគឺប្រព័ន្ធច្បាប់ខ្សែគឺប្រព័ន្ធច្បាប់សេះវាដើរលឿនឬមិនដើរលឿនវាអាស្រ័យទៅលើប្រជាពលរដ្ឋជាអ្នកវាយការពិតហើយថាយើងត្រូវការរើសសេះលឿនយើងរើសមេដឹកនាំគឺយើងរើសសេះមិនរើសតកុងឡានទេបើតកុងឡានជាមួយប្រជាពលរដ្ឋគឺថាប្រជាពលរដ្ឋអត់មានខ្សែទាញតកុងឡានទៅណាទៅទៅនៅក្នុងកាប៊ីនទៀតតកុងឡានហ្នឹងកាប៊ីនហ្នឹងមានកញ្ចក់បិទជិតរឹងមាំកញ្ចក់ជាស្អីកញ្ចក់ជាអង្គរៈកញ្ចក់ជាប៉ូលីសកញ្ចក់ជាទាហានយើងអត់អាចធ្វើអីគេបានមានតែសំណូមពរនៅក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋជាម្ចាស់អត់មានសំណូមពរកាន់ខ្សែគេធ្វើជាប្រព័ន្ធច្បាប់ឲ្យប្រជាពលរដ្ឋតម្លាក់ហ្មងហេតុអីបានជារបបប្រជាធិបតេយ្យកើតមានឡើងនៅលើពិភពលោកនេះកាលពីដំបូងដែរគេគ្រប់គ្រងប្រទេសពីលើចុះក្រោមមានស្ដេចក្រាញ់មានអីចឹងក្រោយមកទៀតសង្គមមនុស្សហ្នឹងរកឃើញថានៅលើទឹកដីហ្នឹងទាំងអស់គ្នាកើតមកស្មើមុខគ្នាគ្មានអ្នកណាកូនប្រអិននេះសត្វតការបោកប្រាស់ទាំងអស់ទាំងអស់គ្នាហ្នឹងកើតមកនៅលើដីហ្នឹងគឺជាម្ចាស់ផែនដីហ្នឹងទាំងអស់គ្នារកឃើញរបៀបហ្នឹងគំនិតប្រជាធិបតេយ្យដែលយើងជាម្ចាស់លើភពផែនដីរបស់យើងបានកើតមានឡើងនៅតែបញ្ហាថាតើបើយើងគ្នាច្រើនអញ្ចឹងយើងត្រូវគ្រប់គ្រងប្រទេសយើងរៀបម៉េចគ្រប់គ្រងដោយយើងជាបែបផែននៃការគ្រប់គ្រងរដ្ឋមួយដោយរាជប្រជាធិបតេយ្យតែគ្រប់គ្រងរបៀបម៉េចរាជគាត់ជួលអ្នកទាំងអស់គ្នាត្រូវបានជ្រើសតាំងដោយប្រជាពលរដ្ឋរួចតម្លាក់វិញដោយប្រជាពលរដ្ឋទាំងអស់ជៀសវាងការចាត់តាំងពីលើមករួចហើយដកវិញដោយគេអត់មានទេក្នុងសង្គមប្រជាធិបតេយ្យអត់មានទេជ្រើសតាំងដោយប្រជាពលរដ្ឋរួចតម្លាក់វិញដោយប្រជាពលរដ្ឋមកកលាក់មកកលាក់សុទ្ធសឹងជាតំណាងឧទាហរណ៍មេឃុំមេភូមិមេស្រុកអត់ទាំងមានមេផងនៅក្នុងស្រុកប្រជាធិបតេយ្យពួកប្រជាពលរដ្ឋជាម្ចាស់ឲ្យគាត់មេហ្នឹងដោពាក្យមេហ្នឹងបាត់ចៅវាយស្រុកចៅវាយខេត្តបាត់អាលីងបងប្អូនចង់ធ្វើអនុងຕົកតកូនតចៅនេះឬបងប្អូនចង់ស៊ីស្រូវពូជត្មងបងប្អូនចង់ធ្វើមេឃុំមួយចំនួនអញនឹងហ្មងធ្វើគាត់តគណៈបកនេះគណៈបកនោះគ្រួយអត់ព្រមដាក់ដាំទុកឲ្យកូនចៅយើងចំណាស់ចំណាស់នឹងហើយគំថាអញ50ងាយងាប់ហើយ40ងាយងាប់ខ្យល់កងងាប់ដែរហើយយើងចង់ទុកល្អដល់ប្រជាពលរដ្ឋខ្លួនយើងជាដល់ពូជសាសកូនចៅយើងចំនួនក្រោយតែនឹងតែខ្ញុំនិយាយថាបដូរភ្នត់កំណត់ទៅកុំចង់ស៊ីស្រូវពូជនឹងកុំចង់ស៊ីស្រូវពូជថាឯងគណៈបកអញស្ងាត់ណត់អញប្រញាប់យកព្រៀមអត់ទេតែចេញលើទស្សនៈសិននៅក្នុងស្រុកប្រជាធិបតេយ្យដូចចៅវាយខេត្តចៅវាយស្រុកខ្ញុំហៅចៅវាយចុះពីព្រោះឥឡូវគេឥឡូវវានៅចៅវាយស្រុកប្រជាធិបតេយ្យអត់មានទេអត់មានចៅវាយទេមេឃុំត្រូវបោះដោយប្រជាពលរដ្ឋឬតម្លាក់វិញដោយប្រជាពលរដ្ឋមេឃុំលោកបੰងប្រជាពលរដ្ឋអត់មានដៃពាក់កដាលបោកមួយតម្លាក់បាត់រដ្ឋខាលីហ្វ័រញ៉ានោះចៅវាយរដ្ឋនោះអាតួកុនមួយនោះលេងជាមួយអាមនុស្សសំណនោះអានោះតួកុនតាឡើងចំនួនគេនៅកដាលអាណត្តិពេលដែលប្រជាពលរដ្ឋមានការចលាចលនៅក្នុងរដ្ឋនឹងខ្លាំងគេធ្វើការបោះឆ្នោតស្ទង់មតិថាតើទុកអភិបាលខេត្តចាស់ឬក៏ដកចេញឬក៏ធ្វើការបោះឆ្នោតជាថ្មីគេឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចប្រជាពលរដ្ឋគេធ្វើការបោះឆ្នោតប្រជាមតិគេថាត្រូវដកចេញបោះឆ្នោតត្រូវបោះឆ្នោតផ្ដល់ការទុកចិត្តឬមិនទុកចិត្តរួចហើយបោះឆ្នោតចៅវាយត្រង់ថ្មីយើងក៏ដូចគ្នាដែរជៀសវាងការបោះឆ្នោតរើសមេឃុំឲ្យមេឃុំទៅរើសមេភូមិជៀសវាងការបោះឆ្នោតរើសចៅវាយខេត្តឲ្យចៅវាយខេត្តទៅរើសមេស្រុកអត់មានទេបោះឆ្នោតឲ្យចៅវាយខេត្តចៅវាយខេត្តធ្វើការងារតែប៉ុណ្្នឹងបានហើយបកគលការងារនឹងឲ្យធ្វើមួយទៅបោះឆ្នោតមេឃុំឃុំធ្វើការងារអីបោះឆ្នោតមេភូមិមេភូមិធ្វើការងារអីជៀសវាងការចាត់តាំងបន្តមិនដូចយើងបោះឆ្នោតរើសសភាទៅរើសយុរដ្ឋមន្ត្រីយុរដ្ឋមន្ត្រីរើសមកកបាញីតាំងពីក្រមដល់លើអញ្ចឹងទាំងអស់ហ្នឹងគេហៅអីទាំងអស់ដែលជាតំណាងឲ្យយើងមេឃុំមេស្រុកវាលែងទៅជាតំណាងឲ្យយើងវាទៅជាឧបករណ៍របស់បកណោះឧបករណ៍របស់រដ្ឋាភិបាលណោះអានុងហ្នឹងតម្រុំដឹកនាំពីលើចុះក្រមបរាជ័យមានសូវៀតជាប្រធាននោះគេដួលរេលមកពិភពលោកហើយឥឡូវមកដដែលមកដដែលហើយអ្នកចាស់អញ្ចឹងអ្នកថ្មីចង់ដែរថាដូរអ្នកនឹងចេញទៅដាក់ខ្ញុំចាត់តាំងមកប្រទេសដែរអាតំណឹងដែលខ្ញុំនិយាយថាតស៊ូអត់មានទិសដៅតិចថាចាញ់បោកគេទៀតតែជែកគ្នាមើលនៅក្នុងសង្គមប្រជាធិបតេយ្យ
បាជាបរតដូចកញ្ញាំចឹងពីក្រមខ្ញាំជាប់ខ្ញាំខ្ញាំជាប់ចឹងមេស្រុកក៏ខ្ញាំមេឃុំក៏ខ្ញាំមេខេត្តក៏ខ្ញាំបោះឆ្នោតតែបាជាបរតតម្លាក់វិញតែបាជាបរតគេថាតម្លាក់បែបនយោបាយអត់មានខុសអីទេព្រោះតែមេឃុំនឹងដើរកាត់មុខផ្ទះខ្ញុំលើកឧទាហរណ៍មិនតែញឹមដាក់យើងក៏យើងដកចេញបានណាគេហៅដកនយោបាយឲ្យតែស្អប់ឲ្យតែស្អប់ការពីបោះឆ្នោតឲ្យអ្នកឯងក៏មកពីខ្ញុំស្រឡាញ់ដល់ពេលតម្លាក់អ្នកឯងមកពីខ្ញុំស្អប់កុំបាច់ទួររមូលហេតុថាអ្នកឯងខុសអីអត់មានបាច់ខុសអីទេឲ្យតែក្នុងភូមិនឹងឃុំនឹងមានពាក្យកដាលបោកមួយគេតម្លាក់ចោលហើយហើយដើម្បីតម្លាក់បានគេធ្វើយន្តការសំខាន់ណាស់គឺយន្តការបើស្នាប់ជាអត់មានយន្តការច្បាប់ព្រោះអត់កើតទេហាមមានអង្គរៈនៅជុំវិញអ្នកដែលជាប្រវត្តិត្រូវតម្លាក់ច្បាប់គេសរសេរចឹងបងអ្នកណាអ្នកសរសេរគឺតំណាងរាសដើម្បីឲ្យបានតំណាងរាសជាអ្នកសរសេរបានតួតំណាងរាសនៅក្រមរាសដែរឥឡូវតំណាងរាសអត់នៅក្រមរាសទេនៅក្រមបកបោះឆ្នោតឲ្យបកបករឿងតំណាងមិនតំណាងបងប្អូននេះតំណាងឲ្យបកទេសប្ដងថ្ងៃមិនតំណាងបងប្អូនបើមិនតំណាងបងប្អូនបងប្អូនក៏មកព្រើខ្ញុំធ្វើច្បាប់ខ្ញុំអត់ធ្វើទេអានឹងគេមិនព្រមនិយាយថាវាមកពីពុំមានប្រព័ន្ធដែលផ្ដល់អំណាចទៅឲ្យរាសគេថាមកពីអ្នកតំណាងរាសអត់ឆន្ទៈវាអត់តែរហូតនឹងវាអត់តែទាល់តែចប់នឹងអញ្ចឹងមកខ្ញុំប្រាប់ថាដំបងដៃបងប្អូនគិតឲ្យត្រូវសិនថាហេតុអីបានសង្គមអញទៅអញ្ចឹងវាអត់ប្រព័ន្ធដែលផ្ដល់អំណាចទៅឲ្យប្រជាពលរដ្ឋខ្ញុំលើកពីរឿងយន្តការមិញខ្ញុំថាបើតនាជាចង់ឲ្យមានការតម្លាក់ទាល់តែជុំវិញនឹងកុំឲ្យមានអង្គរៈខ្ញុំតែងតែនិយាយច្រើនដងដូចពងបៀអញ្ចឹងណាមេបៀលេងបៀយើងដឹងច្បាប់បៀទាំងអស់គ្រប់គ្នាអង្គុយមានមេមានអីលេងត្រឹមត្រូវស៊ីសងអីត្រឹមត្រូវតាមច្បាប់បៀមកកតុះក្រោយមកមេបៀនឹងគាត់មានអង្គរៈ10នាក់នៅពីក្រោយហ្នឹងបើបងប្អូននៅហ៊ានអង្គុយលេងទៀតអានឹងបើគេមិនសងហើយតើបើបងប្អូនចេះលើកដាក់ចេញឈប់លេងព្រោះពួកមានអង្គរៈអញ្ចឹងលេងអត់ការខ្លាចអត់អនុវត្តច្បាប់សប្ដងថ្ងៃអញ្ចឹងបងប្អូនចេះថាអូយមកពីលោកនេះធ្វើមិនកើតមកពីលោកនោះមានអង្គរៈដែរប៉ុន្តែលោកនេះមិនព្រមគ្រប់ច្បាប់អត់មានណាគ្រប់ទេបើតនាជាតិបងប្អូនដូរមេបៀនឹងមួយចាញ់ហើយមានអង្គរៈដូរដាក់មេបៀមួយថ្មីមកបងប្អូននៅតលេងបងប្អូននឹងស្គងគួរថ្នាក់ប្រដែលអញ្ចឹងបានបងប្អូនខ្ញុំថាគិតឲ្យត្រូវសិនដូរទស្សនៈសិនដូរកំណត់សិនបងប្អូនគិតត្រូវបាននិយាយត្រូវធ្វើត្រូវបានលទ្ធផលត្រូវបងប្អូនត្រូវស្គាល់ពីរបៀបដឹកនាំបែបប្រជាធិបតេយ្យសិនអូយនៅក្នុងសង្គមប្រជាធិបតេយ្យបងប្អូនប្រជាពលរដ្ឋតែទីអង្គុយកងតែខ្លាញ់ញាក់ជើងចេះអត់មានខ្លាចមានភូមិមានតិចគ្មានតែប្រាប់មានឯងខ្លួនឯងផងពីព្រោះគេមានសមាគមថ្នាក់ភូមិគេមានសមាគមថ្នាក់ឃុំគេចង់តម្លាក់មេភូមិហ្នឹងអត់បាច់តម្លាក់ខ្លួនឯងទៅប្រាប់មេសមាគមពួកមេសមាគមហ្នឹងប្រជាពលរដ្ឋក្នុងភូមិហ្នឹងបង់លុយឲ្យដែរឧទាហរណ៍ថាបង់ឲ្យ100 100រៀលលុយខ្មែរមួយខែមេភូមិអត់ធ្វើអីចាំតែប្រឆាំងអំណាចជាមួយមេភូមិអញ្ចឹងតែប្រជាពលរដ្ឋមកប្តឹងទៅប្រាប់មេភូមិមេភូមិឯងប្រជាពលរដ្ឋមកប្តឹងខ្ញុំមានបញ្ហានឹងអត់យ៉ាងខ្ញុំដើរប្រាប់មេដៃក្នុងភូមិហ្នឹងពាក់កដាលបោកមួយតម្លាក់ចោលបាត់ឥឡូវហ่ะសប្ដងថ្ងៃគ្រាន់តែមេភូមិសោះលក់បង់ហ៊ានលក់បង់មេភូមិសោះហ្នឹងប្រជាពលរដ្ឋ500នាក់600នាក់មកភូមិមកភូមិប្តឹងមេដៃដើម្បីប្រឆាំងជាមួយមេភូមិធ្វើអីអត់បានធ្វើអីអត់កើតបងប្អូនចង់អញ្ចឹងទៅដល់ថ្ងៃណាទៀតតែនឹងតែបងប្អូនគិតមកថាមកពីមនុស្សឬក៏មកពីប្រព័ន្ធតែគេស្រែកថាសប្ដងថ្ងៃស្រុកមានបញ្ហាដោយសារប្រជាពលរដ្ឋអត់មានអំណាចបងប្អូនអត់ស្គាល់អំណាចផងហ្នឹងគេថាអញ្ចឹងបងប្អូននិយាយអញ្ចឹងមែនថាអត់មានអំណាចប៉ុន្តែបងប្អូនអត់ដឹងថាអំណាចស្អីផងណាអំណាចគឺអំណាចតលាក់ហ្នឹងហើយអំណាចដាក់ហ្នឹងហើយហ្នឹងដែរគេនិយាយថាជាប្រព័ន្ធនៃការគ្រប់គ្រងប្រទេសមួយដោយប្រជាពលរដ្ឋពីពួកប្រជាពលរដ្ឋជួលទាំងអស់ហាមជួលលោកនេះទៅឲ្យធ្វើកិច្ចការនេះលោកនេះរឿងបន្តដូចខ្ញុំនិយាយអញ្ចឹងថាខ្ញុំជួលខ្ញុំមានផ្ទះ5 6កន្លែងខ្ញុំជួលលោកមួយនេះឲ្យមកធ្វើផ្ទះខ្ញុំនេះខ្ញុំមិនទាន់ទៅធ្វើផ្ទះខ្ញុំនោះរើឲ្យពីណាធ្វើប្រទៀតផងអាជាងធ្វើផ្ទះនេះចេះទៅរើជាងថ្មីដាក់ផ្ទះខ្ញុំតែខ្ញុំមិនព្រមផងហ្នឹងសប្ដងថ្ងៃអញ្ចឹងយើងរើតំណាងរាស្ត្រតំណាងរាស្ត្ររើនយុរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីមករើមេភូមិមេឃុំឲ្យយើងយើងតាំងព្រមហ្នឹងហេមេភូមិមេឃុំបោះឆ្នោតដែរមេឃុំបោះឆ្នោតមែន
ប៉ុនតលាក់វិញដោយបាក់ទេសុកចិត្តឲ្យគេរើសចោះយើងតលាក់វិញគេខ្លាចយើងរាល់ថ្ងៃបងប្អូនមើលមើល5ឆ្នាំយើងតលាក់គេបានម្ដង5ឆ្នាំបោះឆ្នោតម្ដងគេញ័រកតុយបងប្អូនចាំឯផ្លូវហ្នឹងជីកឡើងបែកផ្សែងរាល់ថ្ងៃរាល់ខែបោះឆ្នោតនិយាយបែកដីមកផ្ទះមកសុំអំណាចពីព្រោះថ្ងៃនោះជាថ្ងៃដែលបងប្អូនអាចតលាក់បានចောက်បើនៅស្រុកគេប្រជាពលរដ្ឋជាម្ចាស់គេធ្វើច្បាប់ឲ្យប្រជាពលរដ្ឋតលាក់បានមួយខែ30ថ្ងៃ5ឆ្នាំតលាក់បានរាល់ថ្ងៃភ័យបាក់ដៃបាក់ជើងគ្មាននរណាចង់ធ្វើមេឃុំទេវាខែ 80,000 អត់ត្មងឡើង50 60ដុល្លារ100ដុល្លារមិនទាន់មានពីណាចង់ធ្វើផងពូស៊ីវាអត់បានមិនងាយទេងាយរើសទេបងប្អូនគិតឲ្យត្រូវកន្លែងនោះគេថាបងប្អូនម្ចាស់អំណាចម្ចាស់អំណាចបងប្អូនជួលគេឲ្យធ្វើផ្ទះសន្យា5ខែក្នុងរយៈពេល5ខែឯងធ្វើខ្ទេចទៀតអញធ្វើមិនធ្វើទៅចុះ5ឆ្នាំបោះឆ្នោតឲ្យគេហើយគេធ្វើខ្ទេចអីទៅទៅចុះអត់មានសិទ្ធិតម្លាក់គេវិញទេចុះអាហ្នឹងឯណាម្ចាស់គេថាសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋជាម្ចាស់ម្ចាស់អំណាចម្ចាស់ប្រទេសម្ចាស់វាសនាខ្លួនឯងធំកន្លែងហ្នឹងដែលយើងត្រូវគិតដែលខ្ញុំនិយាយថាបងប្អូនបងប្អូនត្រូវគិតឲ្យត្រូវសិនឲ្យមានសមាធិធិមុនគេសិនទើបមានការនិយាយត្រូវធ្វើត្រូវបានលទ្ធផលត្រឹមត្រូវឥឡូវខ្ញុំទុកពេលវេលាឲ្យបងប្អូនសួរថាបងប្អូនឆ្ងល់អីហើយរៀនឲ្យខ្លាហាមឡើងកុំតែទៅផ្ទះវិញនិយាយទៅចិត្តទៅចុយទៅចាច់ហើយមកដល់ហ្នឹងអត់និយាយកូនខ្មែរងើបឡើងខុសត្រូវដែររៀននិយាយអាហ្នឹងឯងដែលយើងនិយាយថាដោអត្តចរិតដោសិនពីព្រោះមនុស្សត្រូវធ្វើតាមការយល់អាការយល់ហ្នឹងវាដាក់ចូលទៅក្នុងខួរក្បាលស្អិតជាប់នឹងខួរហ្នឹងបើគាត់យល់ថាអេមនុស្សខ្ជិលខ្ជិលនិយាយបើគាត់យល់អញ្ចឹងគាត់ធ្វើអញ្ចឹងខុសត្រូវដែរឡើងនិយាយកុំខ្លាចរៀនធ្វើម្ចាស់គេហើយសូមអរគុណសេចក្តីអំពាវនាវរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ TDO ដោយសារអង្គការយើងជួបវិបត្តិផ្នែកហិរញ្ញវត្ថុសម្រាប់ជួលវិទ្យុផ្សាយអង្គការយើងសូមអំពាវនាវដល់សប្បុរសជននិងបងប្អូនមិត្តអ្នកស្ដាប់ដែលបានគាំទ្រកម្មវិធីផ្សាយសូមមេត្តាជួយឧបត្ថម្ភជាថវិកាទោះតិចក្តីច្រើនក្តីតាមសទ្ធាព្រោះរយៈពេលកន្លងមកអង្គការយើងពុំតែបានទទួលថវិកាពីបណ្ដាប្រទេសណាទេគឺបានតែពីសប្បុរសជនខ្មែរមួយចំនួនតែប៉ុណ្ណោះអង្គការយើងសង្ឃឹមថានឹងមានសប្បុរសជនជួយឧបត្ថម្ភដល់កម្មវិធីដើម្បីដំណើរការផ្សាយបន្តបើបងប្អូនមានបំណងជួយឧបត្ថម្ភដល់កម្មវិធីយើងសូមទំនាក់ទំនងតាមអាសយដ្ឋានផ្ទះលេខ 61A ផ្លូវ608សង្កាត់បឹងកក់ទីខណ្ឌទួលគោករាជធានីភ្នំពេញឬតាមទូរស័ព្ទលេខ012 88 33 49និងមួយខ្សែទៀត012 188 54 40សូមអរព្រះគុណនិងសូមអរគុណក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលនៃកម្មវិធីនេះខ្ញុំសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិស្នែឃុំធាយស្រុកបាភ្នំខេត្តតាវែងនេះហើយយើងបានស្ដាប់ការបកស្រាយមួយចំនួនរបស់លោកតំណាងរាស្ត្រខំវិស្នាតាក់ទងទៅនឹងសិទ្ធិសេរីភាពរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាតាក់ទងទៅនឹងការគិតគូរបញ្ហាជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនិងគិតគូរពីបញ្ហានៃប្រទេសជាតិដែលយើងកំពុងតែមានបញ្ហានៅសប្តាហ៍ថ្ងៃនេះអញ្ចឹងរាល់ទស្សនៈទាំងអស់ដែលលោកតំណាងរាស្ត្របានបកស្រាយគឺចំណុចសំខាន់លោកតំណាងរាស្ត្រចង់បញ្ជាក់ពីសិទ្ធិនិងសេរីភាពរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យដែលនៅក្នុងសង្គមប្រជាធិបតេយ្យដែលយើងហៅថាជារបបមួយដែលជាត្រូវបានគ្រប់គ្រងដោយប្រជាពលរដ្ឋប្រជាពលរដ្ឋជាម្ចាស់អំណាចនៅក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិយើងក៏បានបញ្ជាក់ផងដែរថាប្រ
្រជាពលរដ្ឋជាម្ចាស់វាសនានៃប្រជាជាតិរបស់យើងអញ្ចឹងបានន័យថាយ៉ាងម៉េចបានន័យថាទឹកដីរបស់យើងប្រជាពលរដ្ឋយើងទាំងអស់ត្រូវតែធានាខុសត្រូវមិនថាប្រជាពលរដ្ឋនៅក្នុងភូមិស្នែឃុំធាយនឹងទេគឺប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសតែម្ដងប៉ុន្តែដើម្បីឲ្យការធានាខុសត្រូវឬបញ្ហាប្រជាជាតិយើងនឹងបានទល់តែយើងគិតត្រូវគិតឲ្យបានត្រឹមត្រូវគិតឲ្យបានត្រឹមត្រូវបានន័យថាយ៉ាងម៉េចទល់តែយើងចេះឃើញថាទង្វើដែលគេធ្វើខុសបើដើម្បីឲ្យបានរំដោះនៅបញ្ហានឹងបានទល់តែបងប្អូនខំបង្កើននៅគំនិតនៃការយល់ដឹងរបស់ខ្លួនឲ្យបានស៊ីជម្រៅលើបញ្ហាទៅលើថ្នាក់ដឹកនាំបានន័យថាយ៉ាងម៉េចបានន័យថាយើងត្រូវចេះធ្វើការសង្កេតលើថ្នាក់ដឹកនាំអ្នកទទួលខុសត្រូវអ្នកដឹកនាំដែលលោកតំណាងរាស្ត្របានបញ្ជាក់ឲ្យថានៅក្នុងសង្គមប្រជាធិបតេយ្យពាក្យថ្នាក់ដឹកនាំឬពាក្យចៅហ្វាយនឹងតាមពិតគេមិនប្រើទេទាំងអស់សុទ្ធជាតំណាងរបស់បងប្អូនប្រជាពលរដ្ឋគ្រាន់តែបងប្អូនប្រជាពលរដ្ឋបកគលនឹងអំណាចនឹងសិទ្ធិមួយចំនួនដើម្បីឲ្យការធានាខុសត្រូវនៅក្នុងភូមិនៅក្នុងឃុំនៅក្នុងស្រុករបស់ខ្លួននៅក្នុងខេត្តឬក៏អ្នកតំណាងរាស្ត្រក៏ដូចគ្នាអញ្ចឹងដែររហូតប្រព័ន្ធទាំងអស់នឹងបានន័យថាយ៉ាងម៉េចបានន័យថាប្រជាពលរដ្ឋនៅគ្រប់គ្រងទាំងអស់ប្រជាពលរដ្ឋនៅប្រើបានប្រជាពលរដ្ឋបោះឆ្នោតឲ្យប្រើគាត់បានឧទាហរណ៍ថាយើងបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំជ្រើសរើសប្រធានឃុំជាប់ប្រធានឃុំក្នុងនាមយើងជាប្រជាពលរដ្ឋនៅក្នុងឃុំហ្នឹងដូចយើងក្នុងនេះគឺឃុំធាយយើងអាចប្រើប្រធានឃុំហ្នឹងបានឧទាហរណ៍យើងត្រូវការធ្វើផ្លូវអញ្ចឹងយើងទៅប្រាប់ប្រធានឃុំហ្នឹងឲ្យធ្វើផ្លូវឲ្យយើងតែសពថ្ងៃយើងអត់បានដោយសារអីដោយសារយើងមិនទាន់បានជាម្ចាស់អញ្ចឹងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយល់ច្បាស់តាក់ទងនឹងការបកស្រាយរបស់លោកអ្នកតំណាងរាស្ត្រមួយចំនួនហ្នឹងសូមឲ្យបងប្អូនអញ្ជើញឡើងចោទជាសួរជាសំណួរឬក៏បញ្ចេញនឹងទស្សនៈឬក៏ស្វែងរកនៃដំណោះស្រាយនៃបញ្ហាទាំងអស់គ្នានៅក្នុងវេទិកាហ្នឹងព្រោះយើងឃើញថានៅក្នុងសង្គមមួយมันអាចបុគ្គលម្នាក់យើងដោះស្រាយគេបានទេដោះស្រាយបញ្ហាប្រទេសមួយបានទេដោយលោកតំណាងរាស្ត្រលើកឧទាហរណ៍ដូចជាជាហួយអញ្ចឹងកាលណាដែលប្រជាពលរដ្ឋអត់អាចប្រមូលផ្ដុំគ្នាបានយើងអាចដោះស្រាយបានអាហ្នឹងចំណុចមួយដែលមានការខ្ញុំអាចនិយាយថាជាចំណុចមួយខ្វះខាតសម្រាប់ប្រជាពលរដ្ឋខ្មែរយើងគឺប្រជាពលរដ្ឋខ្មែរយើងអត់មានគំនិតមួយគេថាចុះសម្រុងនឹងគ្នាប្រមូលផ្ដុំនឹងកម្លាំងមួយឲ្យបានខ្លាំងក្លាបានតែសម្រាប់អ្នកដែលមានជាតំណាងរបស់យើងវិញគេមានអំណាចគ្រប់សពហេគេប្រមូលបានគេប្រមូលបានយ៉ាងម៉េចគេបញ្ជាមកលើថ្នាក់ខេត្តគេបញ្ជាមកច្បាយស្រុកគេបញ្ជាមកថ្នាក់ឃុំមានបលិសរដ្ឋបាលភូមិរដ្ឋបាលឃុំហ្នឹងគេបញ្ជាគ្រប់សពទាំងអស់ណានេះជាបញ្ហាហ្នឹងដែលប្រជាពលរដ្ឋត្រូវគិតគូរវិញអញ្ចឹងបានន័យថាយ៉ាងម៉េចប្រជាពលរដ្ឋយើងអំណាចនៅក្នុងដៃយើងយើងមិនអាចឲ្យអ្នកដតីគេធ្វើបំពានពាក្យថាបំពាននឹងខ្ញុំចង់និយាយថាការរំលោភច្បាប់ពាក្យថារំលោភច្បាប់ទាំងប៉ូលីសទាំងពីចង្វាយខេត្តទាំងពីនាយករដ្ឋមន្ត្រីទាំងស្ដេចទាំងអីទាំងអស់ត្រូវតែគោរពច្បាប់ទាំងអស់គ្នាព្រោះនៅក្នុងសង្គមប្រជាធិបតេយ្យគេថាយ៉ាងម៉េចគេថាប្រជាពលរដ្ឋទាំងអស់គ្នាមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ហើយឥឡូវបងប្អូនពិចារណាមើលចំណុចហ្នឹងតើបងប្អូនមានសិទ្ធិស្មើគ្នាហើយឬនៅមានសិទ្ធិស្មើគ្នាហើយឬនៅចុះបើមិនទាន់មានយើងត្រូវដោះស្រាយបញ្ហាយ៉ាងម៉េចដើម្បីឲ្យយើងមានសិទ្ធិស្មើគ្នាហើយសង្គមប្រជាធិបតេយ្យកាលណាដែលនិយាយសិទ្ធិស្មើគ្នាចំពោះច្បាប់គេមិននិយាយថាលោកប៉ូលីសលោកប្រធានប៉ោះធ្វើខុសច្បាប់រួចខ្លួនថាប្រជាពលរដ្ឋធ្វើខុសច្បាប់ត្រូវជាប់ទោសអត់ទេទោសដូចគ្នាប៉ុន្តែទោសសម្រាប់មេប៉ូលីសយើងសពថ្ងៃទល់តែប្រជាពលរដ្ឋអាចដាក់ទោសបានទេអត់បានទេទោសសម្រាប់មេឃុំប្រជាពលរដ្ឋអាចដាក់បានទេដាក់បានយ៉ាងម៉េចយើងចង់ដូរគាត់ចេញយើងចង់ផ្លាស់ប្ដូរគាត់យើងផ្លាស់ប្ដូរអត់បានដោយសារអំណាចយើងអត់មានអំណាចរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យมันមានតែអំណាចមួយថ្ងៃនៃការបោះឆ្នោតទេអំណាចរបស់យើងគឺក្នុងមួយថ្ងៃមាន24ម៉ោងគឺយើងមានអំណាចគ្រប់វិនាទីទាំងអស់ប៉ុន្តែយើងត្រូវប្រើអំណាចយើងរបៀបម៉េចនៅក្នុងសង្គមប្រជាធិបតេយ្យ
អំណាចក្នុងសង្គមជាតាជាធិបតេយ្យប្រជាពលរដ្ឋត្រូវចេះចងផ្ដុំគ្នាប្រមូលផ្ដុំគ្នាតាមរយៈនៃសមាគមដូចលោកតំណាងរាជបានបកស្រាយហើយថាបើយើងចង់ផ្លាស់ប្ដូរមេឃុំមួយយើងត្រូវមានតំណាងរបស់យើងគឺប្រធានសមាគមប្រធានសមាគមនឹងយើងត្រូវធ្វើម៉េចយើងជួលគាត់ដូចជាបង់ប្រាក់ខែឲ្យគាត់ក្នុងប្រជាពលរដ្ឋមួយគ្រួសារបង់ឲ្យគាត់100រៀលឬក៏500រៀលជាងក្នុងមួយខែក្នុងឃុំយើងមានប្រមាណបង់ឲ្យគាត់គាត់អ្នកដោះស្រាយបញ្ហានឹងឲ្យយើងអានេះហើយដែលជារបបមួយនេះជាហេតុជាយន្តការដែលលោកតំណាងរាជបកស្រាយថាយើងត្រូវមានយន្តការគឺយន្តការបែបហ្នឹងយើងមិនបាច់ចាត់ចាំបើយើងម្នាក់ឯងយើងទៅនិយាយជាមួយមេឃុំមួយមេស្រុកមួយមេប៉ូលីសក៏ពិបាកស្ដាប់បន្តិចដែរតែបើប្រជាពលរដ្ឋចេះឲ្យបានច្រើនគ្នាត្រូវគ្នាតែបើយើងការពារគ្នាយើងនឹងយើងត្រូវពិចារណាដែរយើងកុំឲ្យលំអៀងឈរគំនិតយើងឲ្យកណ្ដាលការពារតែរឿងយើងត្រឹមត្រូវការពារតែរឿងយើងត្រឹមត្រូវទង្វើរបស់យើងទាំងអស់គ្នាត្រឹមត្រូវទើបយើងការពារអានេះហើយបានជាប្រជាពលរដ្ឋដែលមានអំណាចនៅក្នុងសង្គមជាធិបតេយ្យដែលគេហៅថាជាម្ចាស់អំណាចនោះកាលណាបើយើងអត់មានទាំងអស់ហ្នឹងទេពាក្យថាម្ចាស់អំណាចម្ចាស់អំណាចគឺគាត់ថាទេគេនិយាយគ្រប់គ្នាអ្នកនយោបាយគេថាបងប្អូនប្រជាពលរដ្ឋនៅក្នុងសង្គមជាធិបតេយ្យជាម្ចាស់អំណាចគេគាត់ពាក្យគេថាបើយើងចេះតែឮពាក្យគេថាហ្នឹងហើយរបបប៉ុលពតកម្ពុជាប្រជាធិបតេយ្យមានពាក្យប្រជាធិបតេយ្យដែរណាប្រជាធិបតេយ្យបែបប៉ុលពតគេហៅថាជាភាសាមួយគេកលាស់មកវិញមិនប្រជាធិបតេយ្យតៃកោវៈអត់តៈកោវៃតែយើងចង់បានសង្គមជាធិបតេយ្យបែបហ្នឹងអត់ព្រោះយើងអត់យល់តែយើងអត់យល់យើងចេះតែតាមគេឧទាហរណ៍ថាយើងអត់ស្គាល់សត្វលាគេយកសត្វសេះយកមកក៏យើងថាលាព្រោះវាប្រហាក់ប្រហែលគ្នាវាច្រឡំគ្នាសូមរងចាំស្ដាប់ភាគបន្តនៅថ្ងៃស្អែកអូគូនខ្មែរនៅប្រហែលដល់ណាតំណែងការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ CDO